ឯកឧត្តមម៉ៅធនិនអញ្ជើញជួបសម្ដេចសម្ណាលជាមួយមន្ត្រីអតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនក្រុងអូសាក់នៅថ្ងៃទី27ខែមិថុនាឆ្នាំ2018នេះឯកឧត្តមបណ្ឌិតម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់ដែលអមដំណើរដោយឯកឧត្តមមករានិងលោកជំទាវជុកសុផានីទីប្រឹក្សាក្រសួងមហាផ្ទៃនិងឯកឧត្តមអភិបាលខេត្តរងបានអញ្ជើញជួបសំណេះសម្ណាលជាមួយមន្ត្រីអតីតមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនក្រុងពោធិ៍សាត់ចំនួន1807នាក់លោកអៀងហុងប្រធានមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានសម្បទាខេត្តពោធិ៍សាត់បានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដែលបានសម្ដែងនៅកាយវិការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំខេត្តចំពោះនិវត្តជនជាមន្ត្រីរាជការស៊ីវិលនិងអតីតយុទ្ធជនបាទគិតត្រឹមខែមិថុនាឆ្នាំ2018នេះស្ថិតិមុខសញ្ញានិវត្តជនទទួលរបបពីរដ្ឋមានចំនួន1502នាក់ក្នុងនោះមានស្ត្រីចំនួន250នាក់គិតចាប់តាំងពីខែមករារហូតមកដល់ខែមិថុនាឆ្នាំ2018នេះនិវត្តជនទទួលមរណភាពមានចំនួន19នាក់ស្ថិតិមុខសញ្ញាអតីតយុទ្ធជនមានចំនួន4521នាក់គិតចាប់តាំងពីខែមករារហូតមកដល់ខែមិថុនាឆ្នាំ2018អតីតយុទ្ធជនទទួលមរណភាពមានចំនួន44សពមានមតិសំណេះសំណាលអាយអដាមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់បានកោតសរសើរចំពោះស្នាដៃដ៏ធំធេងចំពោះនិវត្តជនមន្ត្រីរាជការនិងអតីតយុទ្ធជនទាំងអស់ដែលបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិនិងមាតុភូមិដែលគុណបំណាច់មួយមិនអាចកាត់ថ្លៃបានដែលអាយអដាមតែងតែបានណែនាំដល់មន្ត្រីរាជការក្រោមអាវាតថាមនុស្សចាស់សម្បូរដោយបទពិសោធន៍ឯយើងជាមន្ត្រីរាជការយុវជនចំនួនក្រោយត្រូវតែរៀនសូត្រនិងយកគំរូល្អធ្វើជាមេរៀននិងបទពិសោធន៍ក្នុងជីវិតការងារជាមន្ត្រីរាជការក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើឲ្យប្រទេសជាតិសុខសន្តិភាពនិងអភិវឌ្ឍដោយឡែកក្នុងខេត្តពោធិ៍សាត់ទាំងមូលមានការអភិវឌ្ឍដូចជាវារីអកិសនីនៅស្ទឹងអតៃនៅក្នុងឃុំអូសោមស្រុកវាលវែងដែលសម្ដេចតេជោហ៊ុនសែនបានចាត់ទុកថាខេត្តពោធិ៍សាត់ជាភូមិអាគុយរបស់កម្ពុជានិងអាងស្តុកទឹកធំធំពីរនៅតំបន់លេខ3និងលេខ5ក្នុងស្រុកព្រំក្រវ៉ាញដែលអាចស្តុកទឹកបាន500លានម៉ែត្រគូបនិងទំនប់ស្ទាក់ទឹកចរិតនិងទំនប់ស្ទាក់ទឹកដំណាក់អំពិលសម្រាប់បម្រើវិស័យកសិកម្មដំណាំស្រូវបាន10000ហិកតាសម្ដេចបានផ្ដល់នៅផ្លូវជាតិមួយខ្សែប្រវែង186គីឡូម៉ែត្រតភ្ជាប់ពីផ្លូវជាតិលេខ5ម្ដុំរមណីយដ្ឋានលោកអុកជាឃ្លាំងមឿងទៅកាន់ឃុំថ្មដាស្រុកវាលវែងបច្ចុប្បន្ននេះសម្រេចបាន 98% ហើយតាមការវាយតម្លៃរបស់ធនាគារអភិវឌ្ឍន៍អាស៊ីប្រាក់ចំណូលប្រចាំសម្រាប់ប្រជាជនកម្ពុជាម្នាក់ម្នាក់ទទួលបាន1240ដុល្លារក្នុងមួយនាក់អេដាមកែវរតនាប្រធានក្រុមការងារចុះជួយស្រុកកណ្ដៀងនិងស្រុកក្រគោបានខិតខំតំណាក់តំណងអ្នកវិនិយោគមកដំឡើងរោងចក្រពីវៀតណាមពីរវៀពីទៀតបាទនៅក្នុងស្រុកស្រោគោសម្រាប់ផលិតឧបករណ៍អគិសនីដែលអាចស្រូបយកកម្លាំងកម្មករ1500នាក់ការអភិវឌ្ឍថ្មីថ្មីនៅខាងមុខផ្លូវរវាងក្រុងប្រវែង10គីឡូម៉ែត្រនិងស្ពានអាកាសឆ្លងស្ទឹងពោធិ៍សាត់ប្រវែង530ម៉ែត្រ
đại chấp đảng bốc rước nơi khai vị trí cá cho năm Pipuan đập làm bài này. Ai ở đồng ban ông Piu Niu ao nị vô tịch chuẩn chia mình trai rich cá Sibel nâng a tay tạ vô tịch chuẩn cho rum cả bọc nào chia sạc có nông cả chơi rớt đồng nang riêng xâm rạp nịt cả tì bảo mũi này rõ sập hía đài nâng bảo phát tử nơi thang ai ảnh tất tì mập hay bảo mũi khai cả đá cho năm Pipuan đập làm bài hàng mục này. Cứ xem khai bầu sạch chứ đọc mặt có chọn từ sử dụng tốt á, quan trọng chứ bạn.